ឥឡូវបញ្ចប់ការងារហើយបងប្អូននេះនេះសរុបប៉ុណ្ណឹងឡយហ្នឹងបុកធីមបានហ្នឹងប៉ុណ្ណឹងចំលេងប៉ុណ្នេះមកណាចូលចិត្តអស់ស៊ីមកជាមួយគ្នានេះចង់ម៉ាអីមានគ្រប់បែបយ៉ាងនោះនោះម្ចាស់អឺគេត្រាក់ទ័រខាង540ហ្នឹងនឹងមុខម្ចាស់វងរមុខអ្នករមុខនឹងមុខម្ចាស់ហ្នឹងមុខនោះឃើញនៅវត្តភ្នំរហូតអត់តែទៅហើយនៅក្នុងកែម៉ូតូ